Yes, after we see the temporary result, right now we at the Dreamland. You will see the final result who win this week. Okay. ដូចដែលបញ្ជាក់នៅក្នុងវគ្គទី1អញ្ចឹងនេះគ្រាន់តែជាពិន្ទុបណ្ដោះអាសន្នសម្រាប់បងប្អូនទាំងពីរក្រុមដោយឡែកនៅក្នុងវគ្គទី2នេះគឺតម្រូវឲ្យបងប្អូនឆ្លើយយកនៅសំណួរចំណេះដឹងទូទៅដែលនៅក្នុងនោះគឺមានសំណួរដូចជា2ពិន្ទុ3ពិន្ទុសំណួរកុយសេអមឬមួយក៏សំណួរសរសេររួមផ្សំជាមួយនឹងការលេងហ្គេម Bravo របស់យើងដើម្បីញ៉ាំឲ្យបងប្អូនចាប់យកនៅសំណួរចំណេះដឹងទូទៅនោះបាទហើយដល់ឡែកថ្ងៃនេះពេលវេលានេះគឺជាមើលបើយើងទៅមើលទៅដូចជា situation គឺវាប្លែកខុសពីនៅក្នុង situation ដោយសារនៅខាងនេះគឺនៅបរិយាកាសខាងក្រៅគឺមានខ្យល់អាកាសបរិសុទ្ធមែនទែននៅក្នុងឯសួនកំសាន្តទំនើប Dreamland បន្ទាប់ពីយើងធ្វើការប្រកបពីដូចជាយើងរៀនអញ្ចឹងណាចាដល់ពេលដែលយើងរៀនពេកអីពេកយើងត្រូវតែរកពេលបន្តិចដើម្បីលំហែកាយសម្រាកអីបន្តិចទៅដើម្បីឲ្យយើងនឹងបន្ធូរអារម្មណ៍ណែអូនទាំងអស់គ្នាដឹងទេពេលដែលយើងលេងហ្គេមរបស់យើងហើយណាដឹងឲ្យមួយទៀតទេយើងនឹងជីហ្គេមអេឡិចត្រូនិកដតៃទៀតដោយសេរីទៀតសบายចិត្តអត់ឬក៏អត់ទេសบายហើយបើចង់ដើមព័ត៌មានបន្ថែមបងប្រាប់ទៀតថាតើព័ត៌មានបន្ថែមតកតង Dreamland គឺមានអីនៅសៅរ៍អាទិត្យចាអញ្ចឹងស្ដាប់ទាំងអស់គ្នាដូច្នេះនេះខ្ញុំសូមផ្ដល់នៅព័ត៌មានដែលតកតងទៅនឹងសួនកំសាន្តទំនើប Dreamland សួនកំសាន្តទំនើប Dreamland សូមជម្រាបជូនដំណឹងដល់ប្រិយមិត្តភ្ញៀវកិត្តិយសដែលនិយមគាំទ្រសួនកំសាន្តទាំងអស់ឲ្យបានជ្រាបថាសួនកំសាន្ត Dreamland តែងតែមានប្រូម៉ូសិនពិសេសពិសេសសម្រាប់ភ្ញៀវក៏ដោយប្រិយមិត្តទាំងអស់ដូចជាសម្រាប់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រសម្បត្តិចូលកំសាន្ត Dreamland ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រតម្លៃសម្បត្តិ 2,000 រៀលហើយសម្បត្តិចូលកំសាន្តអាចបដូរជាឧបករណ៍កំសាន្តបានរៀងរាល់ថ្ងៃសៅរ៍និងថ្ងៃអាទិត្យចំណាយត្រឹមតែ2ដុល្លារប៉ុណ្ណោះលោកអ្នកនឹងទទួលបានភាពរីករាយជាមួយការជិះឧបករណ៍កំសាន្តទាំងអស់របស់ Dreamland ដោយសេរីដូចជាឡានបុកគ្នាសំពៅចៅសមុទ្រកាឡាទីកាកន្ត្រកយក្សនិងឧបករណ៍កំសាន្តជាច្រើនទៀតរួមមានសួនទឹក Water Splash ថ្មីសម្រាប់កុមារក៏ហ្វ្រីដែរព្រមទាំងបានរីករាយជាមួយការប្រគំតន្ត្រីការសម្ដែងឈុតឆាកកំប្លែងការលេងល្បែងកំសាន្តនិងមានឱកាសឈ្នះរង្វាន់សម្បត្តិជិះឧបករណ៍ជាច្រើនទៀតសួនកំសាន្ត Dreamland ក៏មានអាងហែលទឹកដ៏ស្រស់ស្អាតសម្រាប់កូនក្មេងនិងមនុស្សចាស់អាចហែលលេងកំសាន្តផងដែរតម្លៃត្រឹមតែ3ដុល្លារប៉ុណ្ណោះរាល់ព័ត៌មានទាំងអស់ទស្សនិកជនក៏ដូចជាបងប្អូននៅទីនេះអាចខលទៅបងសាវរីបានដែលគាត់ជា General Manager ហើយតាមរយៈលេខទូរស័ព្ទ081913913ទីតាំងស្ថិតនៅទួលមុខណាក៏មើលងាយស្រួលរកមែនតែនចា៎អូខេឥឡូវនេះវិលមកកម្មវិធីរបស់យើងវិញថាតើសប្តាហ៍នេះមានអីប្លែកហើយលេងអំពីអ្វីហើយផ្ដល់នូវអត្ថប្រយោជន៍អ្វីខ្លះជូនដល់បងប្អូនក៏ដូចជាទស្សនិកជនបាទចំពោះហ្គេមទាំងអស់នេះគឺតម្រូវឲ្យបងប្អូនទាំងពីក្រុមបាទជាសហការគ្នាជាធ្លុងមួយប៉ុន្តែដល់ឡាយមុនពេលដែលយើងប្រកាសលក្ខណៈក្នុងការលេងហ្គេមសូមឲ្យលោកគ្រូហាក់ហុងនឹងហើយនឹងលោកគ្រូកងសៀនតំណាងឲ្យបងប្អូនទាំងពីក្រុមចាប់ថាតើក្រុមមួយណាជាអ្នកប្រកួតមុននិងក្រុមមួយណាទៀតជាគណៈកម្មការគ្រូមើលឃើញទេលោកគ្រូអត់ទេលោកបាទសូមបើកបាទអូដឹងហើយវិទ្យាល័យហ៊ុនសែនតាខ្មៅជាអ្នកប្រកួតមុនហើយចំពោះបងប្អូនដែលមកពីវិទ្យាល័យប្រយុទ្ធសាស្ត្រធ្វើជាគណៈកម្មការអបអរសាទរដូច្នេះដើម្បីឲ្យដឹងថាសប្តាហ៍នេះលេងអំពីអ្វីបងហើយបងចាន់ឡុងបងនឹងប្រាប់នៅរបៀបនៃការលេងហ្គេមតែម្ដងហើយសប្តាហ៍នេះប្លែកទេណាអូនអូនព្រឹងព្រើខ្ចោលបន្តិចអូនណែតអូនណែតព្រើខ្ចោលបើកាលណាសបោខ្ចោលខ្លះសុំធ្វើតិចមើល
ហើយមិនមែនប្រើអាហ្នឹងទៅផ្លុំដរិចទេណាបញ្ចោខ្យល់របស់បងទៅក្នុងពេញប៉ោងសិនបញ្ចោឲ្យបញ្ចេញវាក់បញ្ចោឲ្យបញ្ចេញបាទអូខេអញ្ចឹងបងព្យាយាមធ្វើយ៉ាងណាផ្លុំពេញប៉ោងហ្នឹងទៅតាមអ្វីដែលបងទំហំបងចង់បានដើម្បីរក្សានៅកម្លាំងខ្យល់របស់យើងហើយដើម្បីបញ្ជូនកូនបាល់តូចៗរបស់យើងនេះទៅក្នុងចាចន្លោះដែលយើងបានចោះទុកនេះហើយពេលដែលធ្លាក់ទៅទស្សនវិជ្ជាក៏ដូចជាបងប្អូនបានឃើញឲ្យបានម្នាក់3កូនបាល់អូខេមកក្រុមបានន័យថាទាំងអស់6ត្រូវទេម្នាក់3បងចង់សួរមួយថាបាលីណាផ្លុំបាល់មកដល់ឡៃនេះចេះសិនចាហើយតើមកលីណាផ្លុំមកចូលខ្ញុំអស់ហើយតែខ្ញុំអាចយកបាល់ឡើងនេះដាក់ឡៃនេះអាចជួយទឹកគាត់បានអត់ល្អបាទល្អមិនជាអ្វីគឺបងអូននៅតែអាចជួយមិត្តភ័ក្តិរបស់បងអូនអញ្ចឹងយកបាល់មកដាក់ឡៃនេះយើងចាអញ្ចឹងមកឲ្យផ្លុំបញ្ចូលចាបានហើយលក្ខណៈជួយគ្នាអញ្ចឹងបានន័យថាធ្វើអ្វីក៏ដោយនៅកម្មវិធីហ្គេមនៅវគ្គទី2នេះតម្រូវឲ្យបងអូនតាំងពីវគ្គទី1ចន្លងជួយគ្នាក្នុងការប្រកបពាក្យហើយមកដល់វគ្គទី2យើងត្រូវតែចេះជួយគ្នាក្នុងការលេងហ្គេមចាអូខេអញ្ចឹងបើយល់អស់ហើយអាចចាប់ដាក់បានទេបាទក្រុមដែលត្រូវប្រកួតមុននៅពេលវេលានេះគឺបងប្អូនដែលមកពីវិទ្យាល័យហ៊ុនសែនតាខ្មៅតោះរយៈពេលគឺ5នាទី1 2 3 Let's start ចាប់ដើមផ្លុំពេញប៉ោងបំប៉ោងខ្យល់ហើយបញ្ចេញខ្យល់មកវិញចាអូនណែទៅហើយណែទៅហើយតាឃើញ1ហើយអូហូយចាំមើលលីណាលីណាអត់មានប្រើដៃទេប្រើខ្យល់សុទ្ធណាអូនប្រើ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 តោះតិចទៀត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 យេចូលអត់ចូលអត់ខ្យល់តិចណាខ្យល់ខ្យល់មានអីអត់ខ្យល់លីណាអត់ធ្ងន់សោះសាលីណាលីទឹកមាត់មែនយេ2 3 3បាទអាចជួយគ្នាយើងបានចាតោះឥឡូវនេះគ្រាប់ទី2ហើយចាឥឡូវនេះបដូរដៃគូហើយបាទឃើញតែបើសិនណាជាណេតគាត់ចូលជួយលីណាចឹងគាត់ផ្លុំបាទចាំនេះសិនបាទចាឥឡូវនេះបាន2កូនបាល់ហើយចាំតែមួយកូនបាល់ទៀតបាទជឿជាក់លើវ៉ាណេតធ្វើបានអត់បងប្អូនគ្នាបាទរៀបបាញ់ចាតោះបាទចាឥឡូវនេះបន្តទៀតអូនតែមួយនេះផងដែរបើសិនជាបងអូនណែចង់ជួយបងអូនណែបងអូនលីណាចាអញ្ចឹងបងអូនលីណាត្រូវតែបញ្ឈប់ហើយដើម្បីឲ្យបងអូនណែជាអ្នកជួយបងអូនវិញតែបងអូនណែត្រូវតែបំពេញការងារខ្លួនឯងឲ្យបាន3កូនបាល់សិនបាទចាឥឡូវនេះបាទយ៉ាងម៉េចហើយណែលីណាមានបញ្ហាមួយហើយតោះចាខ្ចាត់អត់ព្រម Yes បានមួយហើយបណែតចាកូនបាល់នេះអត់ព្រមទៅទៅចន្លោះទៅអត់ហ្នឹងមកនេះមកកន្លែងដើមណាដែរអើបាយលីណាចូលហើយនេះខ្ញុំមិនបាច់បាច់ផ្លុំទេបាទលីណាមើលទៅរៀងអស់ខ្យល់នេះលីណាខ្យល់អត់គ្នាអត់ធ្ងន់ណាចូលអត់យេបាទហើយតើតើចូលអត់ចូលអត់មួយនេះមួយទៀតបីវ៉ាយនេះសិននេះសិននេះរត់ពេញប៉ោងនៅធំមកដែរប្រែខ្យល់ចេញគិតយ៉ាងណាបាយឈ្នះហើយរត់ខ្យល់នៅដែរប៉ុន្តែបែរប៉ោងនៅតែធំហើយអាចផ្លុំបានគេចេះតិចណិចគេចេះតិចណិចបាទមានស៊ីអត់មើលទៅមួយហ្នឹងបញ្ចូលកូនបាល់បាន6ជឿទេជឿជឿហ្នឹង3 3 6នេះសើសើបានលើក្រោយមកជុំទៀតហ្នឹងក្រុមគណៈកម្មការយើងមើលតិចណិចគេគ្នាគេប្រើទៅមកបើបែរប៉ោងហ្នឹងណាតែបញ្ចូលបាន6កូនបាទអូហើយណែតបន្តទៀតណាបែរប៉ោងយកវិញយកវិញយកវិញបាទមានអរមាននៅខ្ជិបខ្ចល់ចាំខ្ចោលឲ្យបន្ថែមយើងក្រោយទៀតចាំមើលមួយនេះបើបញ្ចូលបាន3នឹងទៀតហើយនៅសល់ទៀតមិនស្រួលខ្ចោលហ្នឹងហ៎សំចៃអូហើយសំចៃខ្ចោលមិនមែនណេតអូអរទេខ្ចោលគេមានកំណត់ណាបាទ
អូឃើញហេគេបាញ់តិចតិចអឺអឺកុំអៀនណាកុំអៀនណែពេលតាឡានតាអេក៏ចិត្តរៀននេះម៉ែចាហើយបើខាងម៉ែវិញនឹងអត់មិនទេអ្នកបាទផងទៅមុខសាបាទបាទពីរហើយបណែតញ៉ាំអេលីណាពីតពតពីតពតបីអត់ពីរណាបាទលីណាញ៉ាំឈឹកញ៉ាំឆ្ងល់បាទខ្លួនណែអីនេះអត់ទៅសោះពីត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 បាទបាទបាទបណែតប្រកែមែនបាយយោអត់តាន់ចាក់ទេបិញប៉ោងនិរតមើលសិនអត់តាន់ចាក់ទេបិញប៉ោងចាក់បានចាអើយវ៉ានេតអីវ៉ានេតនិយាយថាបាល់ឡើងដបងយើងស្មាតធ្ងន់តាឃើញលីណាមផ្លុំមកទៅសោះតែខ្យល់ខ្យល់ទីណេតមកជឿលើខ្យល់អត់ទៅបឹកមកសំខាន់គឺគាត់ចេះប្រលែងខ្យល់បើស្អណាជីគាត់អាចចេះប្រលែងនេះគឺមកទាំងអស់ដូចលីណាមវិញចេះប្រលែងមកទាំងអស់បាទខ្យល់បាយខ្ចាយបាទបាយខ្ចាយវាយបាល់ឲ្យដាច់បញ្ចូលទៅក្នុងនេះបាទលេឡាចាមើលចំនួនឲ្យបានច្បាស់ហើយសរសេរចម្លើយយកចាំមើលថាតើអាចឆ្លើយបានសំណួរនឹងពេញអត់ព្រោះនាទីរបស់យើងចដល់ហើយនេះត្រៀមនៅឯគ្នាចាំបលែងខ្យល់ឯងមែនណារត់មួយមកយ៉ៃរត់សបាយចានេះណាជួយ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 អស់មកអីបាទមួយវិនាទីចុងក្រោយធ្វើឲ្យក្របកូនបាល់ចូលនៅក្នុងបឡោះទៀតសាហាវមែនតើឥឡូវចង់មើលសំណួរខ្លួនឯងធ្វើបានអត់ចង់ចង់ធ្វើបាន2 3ហេហើយរាប់អស់គ្នា1កាន់2 3សំណួរ4ឲ្យវិញឲ្យឆាប់បាទ4ដក1អបអរសាទរឃើញថាបងអូននៅមកពីវិទ្យាល័យហ៊ុនសែនតាខ្មៅទទួលបាន3សំណួរជាមើលមើលដៃគូរបស់យើងគណៈកម្មការនេះដែលឈរមើលគេហើយនេះតិចនិចហើយនេះធ្វើបានមួយសំណួរអូខេ Let's see all together Yes បាទរយៈពេលគឺ5នាទីដូចគ្នារាប់ជាមួយនឹងបងអរគ្នា1 2 3អីមានខ្យល់ទេមានសម្លេងទៀតចាទៅហើយទៅហើយចូលណាចូលអត់ប៉ូលីណាប៉ូលីណាប៉ូលីណាចូលណាចូលចូលអីចូលយ៉េនេះនេះរត់ហេនេះរត់មានអាកាច់កង់ទៅមុខមកក្រោយទៀតណាអឺអឺបាទចាមកយ៉េបាទអូផងមកច្រើនច្រើនហ្មងទៅអត់អត់អត់យ៉េលន់លន់បានបីនៅអាចជួយគ្នាយើងបាន Yes 1បាទសល់តែ1ទៀតទេបាទសល់ខ្យល់ពីណាមកហ្នឹងខ្យល់ខ្យល់ពីខាងនេះមកយ៉េ3ចាក់ចូលសំណួរបាទពណ៌ផ្កាឈូកបាញ់នៅក្នុងហ្នឹងចាសេមកបាទចំពោះសំណួរចម្លើយសេបាទឲ្យសេទៅអង្គុយបាទសិនណាជីបងចង់លឿនគឺគួរតែដាក់ចម្លើយយកតែម្ដងសេចម្លើយយកទៅឲ្យមើលសំណួរបានច្បាស់សិនណាមុនទៅសេបាទហើយអត់ចេះអត់ចេះអត់ចេះអូយសែវមកអីអត់ទេអត់ទេអត់ទេអូកូកូកូយូកន្ធោចោជួយបាទបាទចូលអត់ចូលមួយអូយបាល់លឿងមែនអត់ចូលអារត់បាល់របស់បណេតទៅនេះអត់ចូលបាទអត់ចូលចាំមកអត់ទេអត់ពោះតែយេអត់ចូល
តោះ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 អូយសរសៃអាពណ៌លឿងនឹងហើយពណ៌ហេងយោពណ៌ហេងមែនពណ៌ហេងមែនដោពណ៌ឲ្យហើយយេចាបាទអីអត់ទាន់នឹងឃើញចំនួនគេអីផងហ្នឹងណាចាំថានឹងថានឹងដឹកកោដែរយកកថាចោជួយអត់ចោជួយអត់ចោអត់ចោអត់ចូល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 មកយេអត់ចូលតាអឺអត់ចូលអត់ចូលអត់ចូលអត់យេអស់ហើយបើលើកជុំអត់ចូលប៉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 អើយពណ៌លីណាលីណាដល់គេខលីងតាហ្នឹងតាហ្នឹងពណ៌លីណាអូនតាហ្នឹងតាហ្នឹងលីណាឯងនគេខអញ្ចឹងលីណាអត់ចូលប៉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 
តខ្យល់ទូនេះយ៉ាយ៉ាគូខានៅកន្លែងសួរយ៉ាគូអមមកមកទៅវាថាទៅអូយបាយបួយឯងតាំងពីកម្មវិធីបើកមកចុះសួរតាខ្មៅសួរតាខ្មៅតាខ្មៅមានអារម្មណ៍យ៉ាងណាដែរជាយ៉ាប់អត់អត់អូចូលទៅយកទៅសบายអត់ខ្លាំងអត់ចាំចាំចូលវិញវិញហើយចូលហើយចូលអាលត់ដេកស្ងៀមតើស្ងៀមយើងជួយតើស្ងៀមចាក់ចុកសិនគ្នានេះយើងជួយចាក់ចុកចូលទៅចូលអត់ចូលយ៉ាមួយទៀតមួយទៀតមួយទៀតអូដល់មកហើយមកយកណៃហូនយកចាំចាំចាអើមកចឹងយើងរាប់សំណួរដែលយើងដែលបងអូនទទួលបានទាំងអស់គ្នាណាបាទ1កាន់1ហាមបើកមើល2 3ហើយមួយទៀតដែលបងអូនបានឆ្លើយនោះយើងចាត់ទុកជាមោឃៈចាស់យើងទទួលដែរបងអូនទៅស្អីយើងទទួលតែ3សំណួរទេតើឥឡូវព្រមខ្លួនឯណាហើយទៅជីអីអញ្ចាមានអូជិះទូហើយជិះទូហើយសំពើចោលសមុទ្រចាសំពើចោលសមុទ្រដូច្នេះជិះសំពើចោលសមុទ្រហើយយើងត្រឡប់មកវិញកែលទ្ធផលទាំងអស់នេះថាតើអ្នកណាទូបានជិះលពីជិះបានពីរម្បោទាំងអស់នេះWe'll be right back.
តពីជីទូកហោះរបស់យើងឲ្យមានអារម្មណ៍មិនដាអូនសបាយអត់ចាឲ្យរំភើបសឹកចុះសឹកឡើងសឹកចុះសឹកឡើងចាបាទចំពោះបងប្អូនជីចាំភីងមិនមាញ់មិញហោះទៅដល់ណាខ្លះលឹកចោលមានអ្នកខ្លះឯណាលួចកាន់ខ្យល់ទុកផ្លុំនៅលើនឹងទៀតមិញចានិយាយថាចាំភីងបូតយើងជីមួយថ្ងៃដល់ឃើញទឹកសមុទ្រសោះណាណាដឹងតែហោះលឹកចោលដឹងតែហោះសុតហ្មងចាឃើញថានៅទីនេះមានហ្គេមអេឡិចត្រូនិកសបាយសបាយជាច្រើនសម្រាប់ទស្សនិកជនចាជីលេងកំសាន្តតាំងពីមានកន្លែងថតរੂងទៅអីអូសបាយមែនតើមកអត់ខកបំណងឲ្យពេលយប់ហត់តែស្អាតតែមានភ្លើងគ្រប់ចាបាទហើយមិនថាមានសម្រាប់តែយុវវ័យគឺសម្រាប់បងប្អូនទូទៅក៏គាត់មានហ្គេមទូទៅសម្រាប់គាត់ដែរបាទឥឡូវនេះយើងនឹងប្រកាសលទ្ធផលថាតើបងប្អូនដែលប្រកួតអំបាញ់មិញនេះទទួលបានសំណួរអ្វីខ្លះសម្រាប់បងប្អូនដែលមកពីវិទ្យាល័យហ៊ុនសែនតាខ្មៅនៅក្នុងសូន1ទទួលបាន7ពិន្ទុបាទអញ្ចឹងចាញ់គេតែមួយណាចង់ដឹងមុនគេហ្មងទៅបងប្រកាសឲ្យបានមុនណាបាទសំណួរដែលបងឆ្លើយអំបាញ់មិញនេះគឺទៅលើសំណួរតើអ្វីទៅជាដៃស្មិតសូមសរសើរចំពោះបងប្អូននៅក្នុងសំណួរនេះសរសើរយ៉ាងម៉េចចាំអានទាំងអស់គ្នាបាទដៃស្មាត់ជាដៃដែលរមជំរុះធៀតបាទធៀតសុតប៉ុន្តែបងអូនចេះដាក់សញ្ញាគុណឲ្យមិនពីលើទៀតដូច្នេះត្រូវវិញបាទជាដៃដែលរមជំរុះធៀតមិនសុតបាទឆ្លាតC សម្រាប់សំដៅលើកាបោន S ស្ព័នសោP ហូស្វា C SI ស៊ីលីចូអូខេគោះដកគោះថែមថែមដើម្បីคล้ายជាដៃសុតបាទជាដៃដែលរមជុំវិញធាតមិនសុតកាបោនស្ពាន់ធွားផូស្ព័រស៊ីលីសូមដើម្បីคล้ายជាដៃសុតចម្លៃនេះគឺជាចម្លៃមួយដែលទទួលបាន2ពិន្ទុពេញបានប្រមាណពិន្ទុហើយ7/2ត្រូវជា9បាទសំណួរបន្ទាប់ទៅលើសំណួរសួរថានៅពេលដែលអ្នកកំពុងបញ្ជាយានយន្តតាមផ្លូវសាធារណៈស្រាប់តែឮសម្លេងសរ៉ែនឬសញ្ញារថយន្តអគ្គីភ័យឆ្លងកាត់ចំពោះមុខតើយើងគួរធ្វើដូចម្តេចបាទបងអូនឆ្លើយយ៉ាងស្មូតតែម្ដងបងអូនឆ្លើយថាបញ្ឈប់រថយន្តឬអែបខាងដើម្បីអតិភិបដល់រថយន្តដែលលឺសូរសំឡេងសេរ៉ែនចម្លើយនេះគឺជាចម្លើយមួយដែលបងអូនទទួលបាន2ពិន្ទុពេញបាទហើយក៏សូមអរគុណដល់សំណួរនេះផងដែរគឺយើងបានមកពីការិយាល័យនគរបាលបង្ការពន្លត់អគ្គីភ័យរាជធានីភ្នំពេញបាទសំណួរចុងក្រោយជាសំណួរកុយសេអឹមបាទសំណួរសួរថានៅឆ្នាំ1903មនុស្សបានបង្កើតចម្លើយករថភ្លើងចម្លើយខបាឡុងហោះចម្លើយគរថយន្តចម្លើយខយន្តហោះចម្លើយនេះប្រសិនណាបងប្អូនឆ្លើយត្រឹមត្រូវអត់ខ្ចោះនឹងទទួលបាន2ពិន្ទុពេញក៏ប៉ុន្តែចូលរួមសោកស្ដាយចំពោះបងប្អូនទទួលបាន0ពិន្ទុបាទចំណុចដែលបងត្រូវបកនៅពេលដំបូងនោះគឺបងគោះយកចម្លើយកបាទរថភ្លើងរួចហើយបងអូនឆោតចាញ់បងអូនយកចម្លើយខវិញគឺយន្តហោះបាទធៀបពិតគឺប្រហែលជាបងអូនច្រឡំប៉ុន្តែសំពោះសំណួរកុយសអមប្រសិនណាបងអូនធីខោហើយគឺសំណួរបន្ទាប់ទៀតចំពោះចម្លើយនៃការកែនោះគឺមិនបានទទួលពិន្ទុទេឥឡូវនេះដល់វគ្គដែលយើងសរុបពិន្ទុរបស់បងអូននៅក្នុងវគ្គទី1បងអូនទទួលបានចំនួន7ពិន្ទុហើយនៅក្នុងវគ្គទី2នេះបងអូនទទួលបាន4បាទសរុបទាំងអស់11ពិន្ទុអូយអានចាខាងនុនហើយនីសាណែសំណួរគេសួរប៉ុណ្ណេះឯងឆ្លើយអញ្ចេះហើយតែឆ្លើយលឺរបស់គេទៀតចាឥឡូវនេះសំណួរនឹងចម្លើយរបស់បងប្អូនដែលមកពីវិទ្យាល័យយុគព្រះយុគកន្ធរគឺទទួលបាន4សំណួរតែដែលឡែកសំណួរចុងក្រោយដែលបងប្អូនចាប់បាននោះចាត់ទុកជាមុខខែដែលថាគ្រាន់តែចាប់បានចាអូខេឥឡូវនេះយើងខ្ញុំសូមបកស្រាយអានហើយនឹងផ្ដល់ចម្លើយដែលបងប្អូនទៅសេ3សំណួរនេះសំណួរទី1គឺពេលយើងជួបគ្រោះថ្នាក់អគ្គីភ័យតើយើងត្រូវផ្ដល់ព័ត៌មានទៅស្ថាប័នណាបងអូនសរសេរថានគរបាលអគ្គីភ័យបង
ឬខទៅ606 666ហ្នឹងខ្ញុំបានច្បាស់ជាងទៀតណាតែចង់បញ្ជាក់ថាសំណួរមាននេះអូនឆ្លើយមាននេះគឺទៅតាក់ទងនឹងសំណួរមួយទៀតដែលតាក់ទងនឹងអគីភ័យដែរច្រឡំគ្នាមែនច្រឡំចាចូលរួមសោកស្ដាយផងដែលថាឆ្លើយត្រូវមួយចំណុចទទួលបាន1ពិន្ទុអូបាទពិន្ទុពេញបានប៉ុន្មានរត់ចឹងពិន្ទុពេញគឺបាន2 2ពិន្ទុបាទសំណួរនេះបើជាចម្លើយដែលត្រឹមត្រូវគឺពេលយើងជួបគ្រោះថ្នាក់អគ្គិភ័យយើងត្រូវផ្ដល់ព័ត៌មានទៅនគរបាលពន្លត់អគ្គិភ័យរាជធានីឬខេត្តដែលខ្លួនរស់នៅប៉ុណ្ណឹងមកចាប់ហើយមិនបាច់ចាំបាច់ខល666ឯណាទៀតចូលសំណួរថ្មីមួយទៀតហើយចាគេសួរប្រព័ន្ធលេខទូរស័ព្ទអីផ្សេងនោះសំណួរហ្នឹងត្រូវទេចាហើយសំណួរនេះផងដែរក៏អរគុណដល់ការិយាល័យនគរបាលពន្លត់អគ្គិភ័យរាជធានីភ្នំពេញផងដែរដែលផ្ដល់ជាចាសំណួរនឹងចម្លើយនេះដល់កម្មវិធីមិត្តពូកែសំណួរទី2សួរថាអង្គការកសិកម្មនិងចំណីអាហាររបស់អង្គការសហប្រជាជាតិសរសេរកាត់ថាចម្លើយមាន4ជ្រើសរើសគឺក FMI ខ FIDA ក FAO ខ FOA បងជ្រើសរើសយកចម្លើយកគឺ FAO ចម្លើយនេះជាចម្លើយមួយដែលត្រូវដកដោយជាចម្លើយដែរត្រឹមត្រូវ2ពិន្ទុសំណួរចុងក្រោយរបស់បងប្អូនមកពីវិទ្យាល័យព្រះយុគន្ធរនោះគឺតារ៉ែសំខាន់របស់អលុយមីញ៉ូមឈ្មោះអ្វីបងប្អូនសរសេរថារ៉ែបុកសេតអូស្លាប់2ពិន្ទុយ៉ាអរគុណតាតើសំណួរគាត់ចាំមែនរត់មិញចាសំណួរសរសេរសំណួរសរសេរដូច្នេះសរុបពិន្ទុវគ្គទី2របស់បងប្អូនគឺទទួលបានចំនួនហេវគ្គទី2ចាវគ្គទី2 5ពិន្ទុបូកនឹងពិន្ទុវគ្គទី1ទាំង8ពិន្ទុទាំងអស់គឺ13ពិន្ទុ13ពិន្ទុបាទឃើញថាអ្នកដែលទទួលបានជ័យលាភីគឺបងប្អូនដែលមកពីវិទ្យាល័យព្រះយុគន្ធរបាទបងទទួលបាននៅទឹកប្រាក់ចំនួន150,000រៀលរួមសំជាមួយនឹង certificate ដែលបានបញ្ជាក់ពី Bravo ឬ Bayon TV ហើយរួមសំជាមួយនឹងការអបថំពីអង្គការ SIPA សិភៅសម្រាប់បងចាមានដូចជាសិភៅបំណិនជីវិតសិភៅចាព្រះអង្គម្ចាស់តូចនិងព្រះបាទជ័យវរ្ម័នទី7ហើយអ្នកដែលទទួលបានជ័យលាភីបន្ទាប់ទទួលបានទឹកប្រាក់100,000រៀលអឺក្នុងនាមអូនលីណាជាសិស្សបកាយរូបវិទ្យាប្រចាំខែទៀតអញ្ចឹងបងប្អូនមាន idea ឬមួយក៏បទពិសោធន៍អ្វីចែកជូនដល់មិត្តភ័ក្តិរបស់យើងដើម្បីធ្វើឲ្យមិត្តខ្លាយខ្លួនជាសិស្សបកាយដូចជាអូនអញ្ចឹង I have some idea to tell all of you that if you want to be an outstanding student you haveI mean, you should try to do more exercises, not only at school, but also at home too. Because study by yourself is very important. At school, I mean, the teacher teach us not, I mean, they put only some exercises and formula. But if we study at home, we can search for more exercises on the internet or another, or sometimes the old book too.Yes. Yes. That's all. Yeah. ให้ចាស់លោកគ្រូវិញមានចំណាប់អារម្មណ៍យ៉ាងណាពេលដែលឃើញសិស្សខ្លួនឯងប្រកែខ្លាំងមិនបត់នេះលោកគ្រូបាទខ្ញុំពិតជាមានមោទនភាពណាស់ព្រោះអើយខ្ញុំឃើញថាកូនសិស្សខ្ញុំប្រកែបាទព្រោះគាត់ទទួលបានជ័យលាធីសិស្សប្រកែរូបវិជានៅក្នុងខេត្តកណ្ដាលវ៉ាវបាទបាទអញ្ចឹងអើយខ្ញុំសូមបងប្អូនជាសិស្សានុសិស្សទាំងអស់គ្នាដើម្បីឲ្យខ្លាយទៅជាខ្លួនជាសិស្សប្រកែដូចណាស់ទៅខំប្រឹងប្រែងបាទខំប្រឹងប្រែងរៀនសូត្រស្ដាប់គ្រូកុំយកពេលវេលាប្រព្រឹត្តអំពើផ្សេងផ្សេងដោយអត់ប្រយោជន៍បាទហើយឆ្លៀតពេលនេះដែរខ្ញុំសូមផ្ញើសារជូនដល់បងប្អូន
ជនរួមជាតិទាំងឡាយដែលបានទស្សនាតាមរមណីយដ្ឋាននានាដើម្បីឲ្យខំជួយថែរក្សាបរិស្ថាននៅរមណីយដ្ឋានក្នុងប្រទេសយើងផងដើម្បីឲ្យភ្ញៀវបរទេសឬក៏ភ្ញៀវជាតិយើងចូលចិត្តទៅកំសាន្តនៅថ្ងៃក្រោយទៀតបាទសូមអរគុណចា៎ឆ្លៀតក្នុងឱកាសនេះផងដែរយើងខ្ញុំទាំងអស់គ្នាក៏សូមអរគុណដល់លោកនាយកទីណាដាដែលបានអនុញ្ញាតឲ្យលោកគ្រូហាក់ហងបានដឹកនាំបងប្អូនចូលរួមតាំងពីវគ្គទី1រហូតដល់វគ្គទី2ចា៎ដូច្នេះបន្ទាប់ពីឃើញមិត្តប៉កែរបស់ខាងនេះហើយតើលោកគ្រូកុងសៀមមានចំណាប់អារម្មណ៍យ៉ាងណាចំពោះមិត្តប៉កែក៏ដូចជាសិស្សប៉កែរបស់លោកគ្រូវិញចា៎សូមអញ្ជើញបាទសូមអរគុណបាទជាបឋមសូមអរគុណដល់ស្ថានីយ៍ទទួលបាយ័នដែលបានអនុញ្ញាតឲ្យខ្ញុំបាទចូលរួមក្នុងកម្មវិធីមិត្តប៉កែនេះហើយក៏សូមអរគុណដល់នាយកលោកនាយកនងមុនហេងនិងនាយករងលោកយន់កបដែលបានអនុញ្ញាតឲ្យខ្ញុំបាទមកចូលរួមក្នុងកម្មវិធីមិត្តពូកែនេះខ្ញុំយល់ឃើញថាកម្មវិធីមិត្តពូកែនេះគឺជាកម្មវិធីមួយដ៏ល្អដែលបានផ្ដល់ឱកាសឲ្យបងប្អូនតាមវិទ្យាល័យនីមួយចូលរួមបាទបញ្ចេញគំនិតបាទមានន័យថាបញ្ចេញចំណេះដឹងទាំងផ្នែកភាសាជាតិនិងភាសាអន្តរជាតិថែមទៀតបាទមានន័យថាភាសាជាតិយើងគឺបងអូនអាច spell បាទអាចប្រកបពាក្យនីមួយដោយបញ្ចេញសំឡេងឲ្យបានច្បាស់លាស់ដែលបាទស្ថានីយ៍ទទួលបញ្ញាដែលកម្មវិធី Bravo នេះបានខិតខំបាទកកោះកាយដកស្រង់ចេញពីសិភៅសម្ដេចសង្ឃជួនណាតមកដើម្បីឲ្យបងអូនសិក្សាឲ្យបានច្បាស់លាស់អំពីបាទពាក្យសរសេរនីមួយឲ្យបានច្បាស់លាស់ហើយមិនតែប៉ុណ្ណោះថែមទាំងជាភាសាអង់គ្លេសបាទភាសាជាតិភាសាអន្តរជាតិថែមទៀតបាទហើយមកដល់វគ្គទី2នេះបាទខ្ញុំយល់ឃើញថាបងអូនបាទពូកែមែនទែនឃើញថាលេងល្បែងហ្គេមហើយអូនឆ្លៀសវៃក្នុងការបច្ចេកទេសលេងហើយបាទហើយទៅចាប់សំណួរហើយឆ្លាតក្នុងការឆ្លើយទៀតបាទខ្ញុំយល់ឃើញថាបងអូនទាំងពីរអាចចេះសហការគ្នាចេះរួមរងគ្នាជួយគ្នាបាទបានន័យថាចេះទំនាក់ទំនងរវាងសាលាមួយទៅសាលាមួយផងដែរបាទហើយខ្ញុំសូមរំលែកបន្តិចតាក់ទងនឹងបាទបងប្អូនច្រើនតែនិយាយថាបញ្ហាចរាចរណ៍ជាបញ្ហាមួយដែលចំបងប្រឈមមុខទៅដល់បាទបងប្អូនឬក៏ប្រជារាស្ត្រទាំងមូលមានន័យថាកាលណាបើយើងមានបញ្ហាគ្រោះថ្នាក់ចរាចរណ៍ឬក៏បញ្ហាអ្វីមួយចឹងបងប្អូនអាចបាត់បង់គ្រួសារឬមួយក៏បង្កភាពលំបាកដល់គ្រួសារថែមទៀតចឹងខ្ញុំសូមឲ្យបងប្អូនទី1បាទគោរពច្បាប់ចរាចរណ៍ឲ្យបានច្បាស់លាស់មានន័យថាត្រូវស្គាល់ផ្លាកសញ្ញាបាទគំនុះសញ្ញានិងបទបញ្ជាឲ្យគោរពថែមទៀតនោះបានយើងជៀសផុតពីគ្រោះថ្នាក់ចរាចរណ៍បាទហើយជាបញ្ចប់នេះខ្ញុំសូមអរគុណដល់កម្មវិធី Bravo នេះក៏សូមឲ្យបានដំណើរការល្អទៅមុខជារៀងរហូតបាទសូមអរគុណអរគុណបាទហើយជ្រើសក្នុងឱកាសនេះរូបខ្ញុំបាទក៏សូមថ្លែងអំណរគុណដល់លោកនាយកនងមុនហេងលោកនាយករងយន្តកបដែលបានអនុញ្ញាតឲ្យលោកគ្រូកុងសៀនដឹងមកនាំបងប្អូនឲ្យចូលរួមលេងនៅក្នុងកម្មវិធីមិត្តពូកែហើយក៏សូមអរគុណដល់មន្ត្រីអប់រំយុវជនខេត្តកណ្ដាលដែលអនុញ្ញាតឲ្យវិទ្យាល័យហ៊ុនសែនតាខ្មៅបានចូលរួមប្រគល់បច្ចេកទេសនៅក្នុងសប្ដាហ៍នេះផងដែរមួយវិញទៀតក៏សូមអរគុណដល់ Dreamland ដែលផ្ដល់នៅទីតាំងថតជារៀងរាល់សប្ដាហ៍នៅហ្គេមអេឡិចត្រូនិកសប្បាយៗជូនដល់បងប្អូនដែលចូលរួមប្រគល់ក៏ដូចជាអ្នកគាំទ្របានជិះលេងកំសាន្តដោយសេរីរាល់ព័ត៌មានទាំងអស់អាចសាកសួរបានតាមរយៈបងសាវរីដែលជា General Manager នៅទីនេះតាមរយៈលេខទូរស័ព្ទ081913913ទីតាំងស្ថិតនៅទុនមុខណាកាវើចាអរគុណបាទហើយក៏សូមអភ័យទោសរាល់កំហុសអចេតនាដែលបានបង្កើតឡើងដោយកម្មវិធីរបស់យើងខ្ញុំបងប្អូនទាំងអស់គ្នាឬមួយក៏ខ្ញុំឬមួយក៏នីរដ្ឋក៏សូមខន្តីអភ័យទោសពីទស្សនិកជនទាំងអស់គ្នាពីកម្មវិធីបាយ័នសូមឲ្យបងប្អូនទាំងអស់គ្នាជួយរីកុនដើម្បីស្ថាបនាដោយអាចអ៊ីមែលមកតាមរយៈ
bravo@bayontv.com.kh ឬមួយក៏អាចចូលទៅ comment នៅលើគេហទំព័រ Facebook របស់យើងដែលគ្រាន់តែវាយថាមិត្តពូកែ Bravo Bayon TV នោះនឹងចេញរាល់សកម្មភាពក៏អាចចូលទៅ comment នៅលើរូបភាពឬមួយក៏ message ទៅកាន់ admin របស់យើងដើម្បីចូលរួមមតិរិះគន់ដើម្បីស្ថាបនាទាំងអស់គ្នាអរគុណច្រើនចា៎កុំភ្លេចណាទស្សនានៅកម្មវិធីមិត្តពូកែរៀងរាល់ថ្ងៃសៅរ៍ចាពេលល្ងាចម៉ោង5រហូតដល់ម៉ោង6ល្ងាចផងដែរហើយនឹងចាក់ផ្សាយសារឡើងវិញជារៀងរាល់ល្ងាចថ្ងៃពុធវាលឿនម៉ោង4រហូតដល់ម៉ោង5ល្ងាចជារៀងរាល់សប្តាហ៍ឥឡូវនេះយើងខ្ញុំទាំងពីរក៏ដូចជាលោកគ្រូហាក់ហងលោកគ្រូកុងសៀនបងប្អូនទាំងពីរវិទ្យាល័យសូមគោរពលាជួបគ្នាសប្តាហ៍ក្រោយតទៅវាលឿននឹងម៉ោងដល់ដែរថ្ងៃនេះអីឡើយអ្នកគ្រូចៃជឿន